Radio Free Asia ဝေတီကာអ្នកស្ដាប់ဝေတီယူအာស៊ីសេរីបាទបាទឥឡូវយើង ប yeah. ានជ្រ so ាបបើលោកអ្នកបានជ្រាបខ្លះហើយអំពីបញ្ហាបច្ចេកទេសក្នុងការបង្កកំណើតាមរបៀបលោកលោកចាន់ឌីគាត់មានបញ្ហា10ឆ្នាំហើយប៉ុន្តែគ្រាន់តែដឹងថាបញ្ហាពីខាងលោកយើងដូចអ្នកគ្រូលើកឡើងមិញអញ្ចឹងថាមិនដឹងថាមកពីបញ្ហាអីទេពិតប្រកបចា៎មិនទាន់ច្បាស់ទេយើងទើបតែបានទទួលព័ត៌មានតិចតួច ខ្ញុំសូមបន្តទៅមួយទៀតទៅលោកសុនធនពីខេត្តកំពង់ធំបាទតើគាត់បានភ្ជាប់ហើយនៅអាឡូលោកបាទជំរាបសួរលោកសុនធនលោកមានអីដែលចង់ចូលរួមនៅក្នុងវេទិការបស់យើងសូមជើញបាទមានចាប់អារម្មណ៍ដែរធ្លាប់អឺពា៎និយាយនិយាយពលកម្មសង្គមនយោបាយហើយនិយាយពីបញ្ហាសិទ្ធិមនុស្សម្ដងទៀតណាបាទ ខ្ញុំបានគិតនោះវាសំខាន់ដែរហើយខ្ញុំប្រកាសឃើញនៅក្នុងការខ្ញុំនេះនៅក្នុងអឺហ្វាក់គុំខ្ញុំខ្លួនលេខឃើញញាក់មានទីពិសេសធំទីមានឡានទីមានអឺលុយចាយរបស់ក្រុមគ្រួសារតែជាគាត់អត់មានកូនហើយគាត់ស្មោះស្វាយថ្ងៃថ្ងៃចង់បានកូនហើយគាត់ថាទៅពេទ្យអស់ចិត្តអស់ចាំងហើយមិនមានណាហើយគាត់សំដາຍការថោកប្រាយដែរយក from កូននិយាយចាំដោយសារតែគាត់មានទំនៀមអាចចាំកូនបាន4-10ឆ្នាំអញ្ចឹងណាហើយផ្ទុយទៅវិញអ្នកដែលគាត់ដែលលំបាកវេទនីទៅជានិយាយបាននិយាយបានទៅវិញអញ្ចឹងតែគាត់ខ្ញុំមិនឲ្យលោកវិទ្យាបណ្ឌិតមកក្រោយម្ដងទៀតដល់ថាខ្ញុំណែចង់ឲ្យលោកប្រាប់លេខទូរស័ព្ទទៅដើម្បីប្រាប់អ្នកដែលគាត់ចង់បានមកប្រាប់ប្រសិទ្ធិហ្នឹងឲ្យគាត់ទៅជួបលោកផ្ទាល់ដើម្បីសុភិក្សាព្រោះនៅខាងខ្ញុំនេះ មានដូចជាបាទមានអ្នកគ្រូសាគេមានជាព្រឹទ្ធស័កដែលមានប្រហាត់ក្រុមទៅហើយអត់មានកោនដែរគេអាចមិនកោនដែរហ្នឹងចាំឲ្យលោកប្រាប់គឺសាប់វិញដើម្បីបានតអ្នកទាំងនោះទៅយកវិជ្ជាមនុស្សខ្ទល់ហ្នឹងណាដើម្បីគ្រូជាបោរជាក់ដាច់ណាដើម្បីមានកត់នឹងមានលទ្ធភាពមានតូនដូចពីរបស់ហ្នឹងគាត់ធម្មតាជាចំដែរចឹងលោកគាត់មានសំណួរអីទៅចឹងណាបាទខ្ញុំគាត់តែទូររស័ព្ទទាំងដំណងទូគាត់ហើយខ្ញុំទូថាសូមឲ្យលោក វិជ្ជបណ្ឌិតត្រូវលេខជួងសាប់តែដើម្បីដល់លេខជួងសាប់នឹងដល់ព្រោះសារស្មែណាដែលគាត់អត់មានកូនដើម្បីឲ្យគាត់បានជួបព្រោះអាហ្នឹងវាពាក់តណ្គេគឺយុតតខ្លួនហ្នឹងមិនថានិយាយទៅធម្មយ៉ាងណាយ៉ាងហើយឲ្យលោកវិជ្ជបណ្ឌិតត្រូវលេខជួងសាប់ហ្នឹងដើម្បីគាត់មានឱកាសនឹងជួបពិភាក្សាជាមួយជន្តខ្លួនយ៉ាងចឹងខ្ញុំនិយាយប៉ុណ្្នឹងទេបាទអរគុណលោកស៊ុនធុនបាទឥឡូវសូមមួយទៀតទៅខាងបាត់តំបងវិញបាទ លោកម៉ាងកំលៀបបាទជំរាបសួរលោកម៉ាងកំលៀបបាទក្រុមគ្រូជំនាញទូលោកដេងមាលីក្រុមគ្រូជំនាញទូលោកប្រៃវិចិនឌិតក្រុមគ្រូជំនាញទូលោកហៅចាជំរាបសួរបាទចាជំរាបសួរចាហើយលោកប្រៃវិចិនឌិតគេថាខ្ញុំឃើញថាកន្លងមកជាបរិបត្តិថ្មីដែលគាត់ទទួលមានរោទេសគាត់មានបញ្ហាទាំងប្រដៃទាំងពុនគាត់ខ្លងរត់ទាំងប្រដៃទាំងពុនទទួលមេរោដូច្នេះគាត់ចាំបានតូននៅខាង ហើយ labo របស់របស់ក្រសួងត្រីចំណិតនោះកោអំណាងមានបញ្ហាអាចជ្រើសលើជីវិតនីមូលអាគាជឿជាព្រោះយ៉ាងណិចមិនអោយបញ្ហាមេរោគនេះឆ្លងទៅដល់ខ្លួនបានដែរគេមួយទៀតនឹងឃើញខាងនៅប្រទេសថៃវាមានទីឈ្មោះគួរគួរមានជំនឿពោតសាលីជាអ្នកជំនន់តែប្រទេសថៃទីឈ្មោះគួរគួរអាជំនឿថៃទីឈ្មោះគួរគួរហើយដែលចម្លែងមកមានប្រមូលផ្ដុំ នៅពីនៃកាតទុំឯកនឹងមកនេះកូនស្រីអត់អីទេសុខភាពអត់ឯកូនត្រកមានបញ្ហាជំងឺដេកដូងឱ្យធ្វើឲ្យទុំដាយនោះឱ្យគាត់ទៅពេទ្យអត់យោឱ្យធ្វើឲ្យក្ដ្រីដែលពោះពោះជិះខៃក៏គាត់បាក់គាត់ធ្វើដូចស្រីទេព្រោះគាត់អាចចំណកូននឹងនោះចានឲ្យកូនទៅចៅនោះនឹងទេខ្ញុំចង់គូថានៅប្រទេសកម្ពុជាយើងអ្នកដែលចង់តាមកូនឯងគាត់គ្មានលទ្ធភាព បន្តនៃជីវិតមិនបាត់បូនមិនបូនបានទាំងបរតទាំងស្ត្រីហ្នឹងអញ្ចឹងតែយើងអាចមានយអ្នកអាញដែលស្ទីឈួរពូឈួរពូនៅក្នុងឡាដូរបស់លោកអ្នកតាំងតើទេបាទយើងមានទេហើយរបស់តាមដល់អាយាប់ឲ្យដែរទេក្នុងកម្មជាយើងហើយតែពីឡាដូរបស់លោកទេពដឹកហ្នឹងអាចលើកលើនៃជីវិតតាមបីដំណើរជំនួយ បាទខ្ញុំជាតៃតូរបស់ឯងជាពុករបស់ាលីបានដែរគឺឯងមានបញ្ហាសុខភាពច្រើនណាស់ខ្ញុំបាទនាងកំលៀបគឺខិតខាប់ម្ដងសូមអរគុណខ្ញុំដូចបាទសូមជំរាបលាលោកកំលៀបអឺបាទដូចជាការលើកឡើងរបស់លោកសំណាងពីខាងដើមនេះថាអាចជ្រឹះរឹះយកមេជីវិត ដែលល្អជាពិសេសតាកតងនឹងបញ្ហាជំងឺបន្តពូជឥឡូវធ្លាក់មកដល់ជំងឺបន្តពូជដែរជំងឺអេតហ្នឹងតើយ៉ាងម៉េចដែរបាទសំណួររបស់គាត់អាចជ្រើសរើសបានចាសំណួរគាត់គាត់គាត់ថាប្តីប្រពន្ធនឹងមានជំងឺអេតទាំងពីរនាក់ចាបើសិនជាគាត់មានជំងឺអេតទាំងពីរនាក់ដូចនេះអំដម្រូវឲ្យគាត់ជាបានរហូតដល់គេហៅថា viral load ហ្នឹងណាអឺចំនួនមេចំនួនមេរោគ AIDS នឹងនៅក្នុងឈាមរបស់គាត់នឹងធ្លាក់ចោលមកក្នុងគេហៅថាกําរត់មួយ undetectable មានន័យថាអាចជាង200 copy ក្នុង1 ml គាត់អាចព្យាបាលមានកូនខ្លួនឯងដោយធម្មជាតិខ្លួនឯងពីអ្នកប្រៃប្រពន្ធបើមិនយគាត់មានមេរោគ AIDS ទាំងពីរនាក់បាទអាចឆ្លងមកកូនតិចបើមិនជីគាត់តាមដានព្យាបាលរហូតដល់ viral load គាត់នឹងចុះមកគេហៅ undetectable គឺគាត់ ជាបាក់ពេលដែលគាត់មានផ្ទៃពោះហើយគាត់នៅទៅប្រើថ្នាំមើលជីវិតអាហ្នឹងណាបើស្អីគាត់ប្រើថ្នាំរហូតហើយគាត់នឹងតាមដាន shackvira របស់គាត់ហ្នឹង viral load ហ្នឹងភាសាបរាគេថា shackvira ចាអឺដែលវាចុះទាបរហូតដល់ undetectable ហ្នឹងគឺគាត់អាចមានកូនខ្លួនឯងបានហើយកូនហ្នឹងពេលដែលកើតគឺអត់ឆ្លងទៅម្ដាយម្ដាយអត់ឆ្លងទៅកូនទេចាប៉ុន្តែក្នុងលក្ខខណ្ឌមួយដែលគាត់ត្រូវទៅបន្តជាមួយនឹងអ្នកជំនាញឯកទេសដែលគាត់ព្យាបាលជំងឺអេតហ្នឹង ដើម្បីឲ្យ virus ស្គាត់នឹងចុះមកគេហៅថា undetectable នឹងគាត់អាចមានពីអ្នកប្រុសអាចរួមភេទតាមលក្ខណៈធម៌វិទ្យាបានប៉ុន្តែផ្ទុយទៅវិញបើសិនជាមានម្នាក់ណាដែលគាត់មានបញ្ហាឆ្លងមេរោគឧទាហរណ៍ថាប្រពន្ធមានមេរោគអេត អត់អត់ទេគាត់តប្តីគាត់មានរោគអេតប៉ុន្តែប្រពន្ធអត់មានរោគអេតទេអញ្ចឹងបើសិនជាគាត់រួមភេទទៅអាចឆ្លងទៅប្រពន្ធនែអញ្ចឹងអឺខាងប្រុសមុននឹងជាគាត់ត្រូវគោលជាបានដែរដើម្បីឲ្យ viral load គាត់នឹងចុះមកទៀត undetectable ទៅគេអាចเลี้ยงសំអាតនៃជីវិតរបស់ប្តីនឹងយកមកដាក់ក្នុងស្បូនរបស់ស្ត្រីពេលដែលเลี้ยงសំអាតហើយគឺមេរោគដែលមាននៅក្នុងទឹកកាមរបស់គាត់មិនមាននៅក្នុងជីទូទៅបើសិនជាមានរោគក្នុងទឹកឈាមគាត់មិនមាន undetectable គឺមេរោគនោះมันមានក្នុងទឹកកាមទេដូចនេះយើងលាងសម្អាតវាជីវិតរបស់គាត់ទៅយើងយកទៅដាក់ក្នុងស្បូនរបស់ស្រ្តីអញ្ចឹងគាត់អាចមានកូនបានដោយมันមិនឆ្លងមេរោគពីប្តីទេចាចាហ្នឹងចំពោះគេហៅថាអឺប្តីមានមេរោគអេតែប្រពន្ធអត់មានមេរោគអេទេចាបាទ ចចឹងគេមានវិធីក្នុងការជួយឲ្យគាត់មានកូនដោយខ្លួនឯងដោយមិនបាច់យកទៅដាក់អ្នកណាឬក៏ចម្រាញ់អីយ៉ាងមិនទេគឺគាត់គឺត្រូវតែរំរើឲ្យមានការព្យាបាលឲ្យមេរោគនោះវាចុះមកគេហៅ undetectable គឺគាត់អាចមានកូនបានចា៎បាទសូមស៊ូមជាក់ម្ដងទៀតគឺថាបើសិនជាខាងបរិសុទ្ធមានមេរោគចា៎ធ្វើម៉េចឲ្យមេរោគរបស់គាត់ចុះទៀតចាចុះទៀតព្រៃប្រពន្ធដែល គាត់គាត់អ okay. yes. right. ាចមានជំងឺទេចាបាទបើសិនជាចង់មានកូននឹងយើងនិយាយក្នុងន័យថាពីរអ្នកប្តីប្រពន្ធនឹងមិនរួមភេទជាមួយគ្នាគឺគាត់ប្រើស្រោមជាទូទៅបើកាណគាត់មានជំងឺគាត់ប្រើស្រោមចាបើនិយាយថាមួយមានមេរោគមួយអត់ហើយចង់មានកូនគឺយើងធ្វើដោយវិធីលៀងលៀងសំអាតមេជីវិតរបស់គាត់ខាងប្រុសទៅដាក់ក្នុងស្បូនរបស់ខាងស្រីចាយើងអាចមើលដឹងថាមានមានមេរោគ លាងស្អាតឬក៏មិនស្អាតយឹងដឹងតែមកនៅក្នុងបច្ចេកទេសចា៎ជីទូទៅអឺតម្រូវមុននឹងធ្វើការព្យាបាលគឺគាត់តម្រូវមុននឹងការព្យាបាលឲ្យគាត់មានកូនហ្នឹងគឺគឺតម្រូវឲ្យគាត់ឈាមរបស់គាត់ហ្នឹងគឺ undetectable សិនកាលណាក្នុងឈាមរបស់គាត់មិនមានមេរោគអញ្ចឹងក្នុងទឹកកាមគាត់គឺនឹងមិនមានមេរោគទេចា៎គេអាចប្រើយកទឹកកាមគាត់ទៅវិភាគគឺថា ធ្វើ PCR ក្រោយពីលាងសម្អាតហើយគេនឹងធ្វើ PCR នឹងមួយសារទៀតថាតើក្នុងទឹកកាមរបស់គាត់នឹងមានមេរោគនឹងអត់បើមិនដូច្នេះជីអត់មានបើគេបញ្ចូលទៅក្នុងសបូនរបស់គាត់តែបើដូច្នេះជីមានគឺគេព្យាបាលបន្តទៀតឲ្យមកខាងបរិសុទ្ធនឹងញ៉ាំថ្នាំនឹងធ្វើការតាមដានរហូតដល់ក្នុងទឹកកាមរបស់គាត់មិនមានមេរោគនឹងកើតឡើងចា៎ PCR ស្អីគេគឺគេធ្វើតេស្តរកមើលមេរោគនៅក្នុងទឹកកាមរបស់គាត់នឹងតែម្ដងចា៎បាទ តើត້ອງនឹងជំងឺបន្តពូជជំងឺតពូជនឹងមិនមែនបន្តពូជបាទជំងឺដែលលោកសំឡាងលើកឡើងពីខាងដើមថាយើងជ្រើសរើសយករើសមេជីវិតដោយមិនអោយមានជំងឺតពូជបានចឹងណា ជំងឺតពូជនឹងដូចជាឧទាហរណ៍ជំងឺឈាមក្រកកជំងឺឈាមក្រកកគឺជាជំងឺតពូជអញ្ចឹងបើសិនជាឪពុកម្ដាយរបស់គាត់មានជំងឺឈាមក្រកកអញ្ចឹងកូនគាត់អាចនឹងមានឱកាស50%នឹងមានកូនកើតជំងឺនឹងដូចគ្នាអញ្ចឹងគេធ្វើវិភាគកោសិកាកូនគេមិនប៉ិនប្រត់មើលមេជីវិតរបស់គាត់ទេគឺគេយកមកបង្កកំណត់ជាកោសិកាកូនហើយបានគេជ្រឹបយកកោសិកានឹងទៅវិភាគ DNA មើលថាតើក្នុងក្រូម៉ូសូមរបស់គាត់មួយណាដែលមានបញ្ហាចា៎ឧទាហរណ៍ដូចជាកូននៅថៃដែលគាត់និយាយអំバញមិញគឺកូន ជំងឺគេហៅថា down syndrome គឺក្រូម៉ូសូមទី21មានដល់ទៅ3គាត់មិនបានពិនិត្យមើល pgd នឹងទេធ្វើមើល dna នឹងទេគឺគ្រាន់តែយកកោសិកាកូនទៅដាក់ក្នុងសបូនរបស់ស្រ្តីនឹងទៅមានកូនមួយគឺគាត់មានជំងឺមានកូនមួយទៀតគឺគាត់មានជំងឺតែអញ្ចឹងពេលគេកើតមកគាត់យកទៅកូនដែលល្អ អញ្ចឹងកូនដែលមានជំងឺហ្នឹងបើសិនជាមុនដាក់ចូលគាត់វិភាគ PGD ហ្នឹងមិនសិនបានដាក់ចូលទៅក្នុងសពរបស់គាត់គឺជំងឺហ្នឹងมันអាចមានកើតឡើងទេដោយសារគេអាចប៉និតមើលក្រូម៉ូសូមហ្នឹងថាក្រូម៉ូសូមទី21ហ្នឹងមានប្រមាណទី13ហ្នឹងមានប្រមាណទី18មានប្រមាណដើម្បីជិះជំងឺហ្នឹងប៉ុន្តែការធ្វើ PGD ហ្នឹងគឺមិនមែនតម្រូវឲ្យធ្វើគ្រប់អ្នកជំងឺទាំងអស់ទេចាទី1គឺតម្រូវឲ្យយើងសាកសួរព័ត៌មានពីប្រវត្តិជំងឺរបស់ប្តីប្រពន្ធហ្នឹងឬក៏ អឺខាងស្រីមានកោសិកាមានអាយុច្រើនបន្ទគេតម្រូវឲ្យគាត់ធ្វើអឺ PGD ហ្នឹងមុននឹងបញ្ចូលកូនទៅក្នុងស្បូនរបស់ស្រ្តីវិញមិនមែនមានន័យថារាល់អ្នកជំងឺដែលធ្វើការបង្កកំណើតក្នុងកោសិកាត្រូវតែធ្វើ PGD ហ្នឹងដើម្បីវិភាគមើល DNA កូនហ្នឹងសិនបានទៅដាក់ក្នុងស្បូនរបស់គាត់នោះទេចា៎បាទដូច្នេះបញ្ហាដែលគាត់លើកឡើងមិញហ្នឹងកាដែលនៅប្រទេសថៃហ្នឹងចា៎គឺជាបញ្ហាបច្ចេកទេសដែរ អានេះអឺតាមពិតទៅកូនដែលគេដាក់ចូលទៅនឹងគឺគាត់អាចបានប៉និតមើលឌីមើល PGD ទេគឺគាត់ដាក់ចូលទៅក្នុងស្បូនតែម្ដងក្រោយមកតាមតិតកូននឹងគេអាចវិភាគមុនពេលដែលកូននឹងកើតគេថាតើកូននឹងមានជំងឺ Down Syndrome នឹងឬក៏អត់ពេល3ខែគេអាចវិភាគដឹងទេថាកូននឹងមានជំងឺនឹងអត់ប៉ុន្តែដោយសារគាត់មានកូនភលោះអញ្ចឹងគឺយើងមិនអាចជួនកាទៅហ ਾਇ ជានមានការអឺ ជំនួសគ្នាតិចតួចខ្ញុំអត់ដឹងថាផ្ទៃក្នុងយ៉ាងម៉េចទេប៉ុន្តែបើសិនជានេះគេអាចយកកូនចេញមួយបានគេអាចរីដាក់សិនមួយចេញគេទុកតែកូនមួយដែលល្អទេចា៎បាទកូនដែលដ ਾਊ នស៊ីនឌ្រូមហ្នឹងគឺដ ਾਊ នកូនដែលអឺលោកលោកស្រីប្អានធ្លាប់ឃើញហើយតាមពេទ្យទៅគឺប្រភេទខ្សោយបាទអ្នកដែលមានសតិបញ្ញាខ្សោយចឹងបាទហើយមកមាត់គាត់ច្រើនគេច្រើននិយាយលេងនៅតាមគបិតមិនគួរលេងទេប៉ុន្តែគេហៅពួកគាត់ថា អឺដោយមនុស្សមកពីភពសេហ្នឹងណាបាទហើយពួកគាត់នឹងកូនមានលក្ខណៈ down syndrome នោះច្រើនតែមកដូចដូចគ្នាមើលតែដូចគ្នាផ្នែកទាំងទាំងឡើងឯដូចគ្នាបាទគឺបញ្ហាតកតងនឹងរឿងការបង្កកំណត់ឯនឹងការមានកូនបាទឥឡូវនេះយើងនៅសល់ពេលវេលាតែ1នាទីទៀតទេហើយបើសិនជា យើងទទួលសំណួរទៀតក៏អត់បានអញ្ចឹងខ្ញុំសូមសង្ខេបថានៅថ្ងៃនេះយើងបានពិភាក្សាគ្នាអំពីបញ្ហាលំបាកក្នុងការមានកូនហើយនៅស្រីបេ ჭ ាអំដិតបានជម្រាបជូនអំពីការធ្វើបង្កកំណើតតាមបច្ចេកទេសដោយមានវិធីជ្រើសរើសមេជីវិតហើយនឹងការ ដាក់បញ្ចូលការការលี้ยงសម្អាតមេជីវិតហើយនឹងការផ្សំគ្នាដាក់ទៅក្នុងស្បូនឬក៏ការចិញ្ចឹមក្នុងកាយទៅតាមមន្តីពិសោតដែលលោកសំណាងមានបាទនៅពេលនេះដោយសារពេលវេលាដល់ហើយជាងខ្ញុំសូមអរគុណចំពោះលោកអ្នកស្ដាប់និងទស្សនិកជនដែលបានទស្សនានេតិវិទ្យាអ្នកស្ដាប់ពុទ្ធសាសីសេរីរបស់យើងខ្ញុំនៅពេលនេះ ខ្ញុំសូមអរគុណចំពោះអ្នកហៅចូលហើយសូមអរគុណតូចចំពោះលោកអ្នកដែលបានហៅមកឬក៏ជាជាមតេកតើមកយើងមិនបានភ្ជាប់តែសារពេលវេលាបាទសូមខ្ញុំទាំង3អ្នកសូមអរគុណសូមជំរាបលាបាទ